ការតបស្នងសម្រាប់បងប្អូនដែលចូលចិត្ត like ចូលចិត្ត share page លោកគ្រូអញ្ចឹងលោកគ្រូនឹងផ្ដល់ជូនឱកាសព្យាបាល3នាក់សំខាន់ងាយងាយសម្រាប់បងប្អូនដែលមានបញ្ហាដូចខ្ញុំដាក់វីដេអូខាងក្រោមនេះណាមានសាច់ដុះកមានស្នាមអុចខ្មៅទូចហើយរីកធំប៉ិនប៉ិនមេដៃប៉ិនកូនដៃហ្នឹងមានបញ្ជ្រួយដុះធំធំក៏ដូចជាមានសាច់ដុះទូចទូចហ្នឹងខ្ញុំជ្រើសចំនួន3នាក់សម្រាប់ផ្ដល់រង្វាន់ជូនហើយលក្ខខណ្ឌស្រួលស្រួលទេគ្រាន់តែ share page like page ខ្ញុំឲ្យថតរូបបងប្អូនដាក់ចូលទៅក្នុង comment នៅខាងក្រោមហើយចឹងសម្រាប់អ្នកដែលគាត់បានចេះខ្ញុំជួយទៅមើលបើសិនជាអ្នកណាបាន like ច្រើនជាងគេខ្ញុំនឹងផ្ដល់ជូនការព្យាបាលសម្រាប់3អ្នកដែលឥតគិតថ្លៃអញ្ចឹងសម្រាប់បងប្អូនដែលគាត់មានបញ្ហាបែបហ្នឹងអាចកុំភ្លេចចូលលេងទាំងអស់គ្នាព្រោះវាជាឱកាសឲ្យបងប្អូនសម្រាប់ជាពិសេសអ្នកដែលអត់សូវមានថវិកាគាត់អាចចូលលេងទៅហើយនៅថ្ងៃទី19ខ្ញុំនឹងប្រកាសលទ្ធផលខ្ញុំនឹងចុចទៅមើលគ្រប់អ្នកដែលគាត់ share អញ្ចឹងអ្នកដែល share ច្រើនជាងគេ like ច្រើនជាងគេនឹងទទួលបានការព្យាបាលជាមួយសេវាកម្មលុបវាចេញក៏ដូចជាថ្នាំប្រើរហូតដល់ជាអញ្ចឹងកុំភ្លេចណាសម្រាប់3នាក់សម្រាប់3នាក់OK អរគុណ មិនមែនជាការឆ្ពិនភ្នែកទេតែវាជាការលុបដោយពិតប្រាកដជាមួយនឹងគ្រូពេទ្យជំនាញដោយប្រើម៉ាស៊ីន laser ពិសេសជាធ្វើតែម្ដងដោយគ្មានភាពឈឺចាប់មិនបាច់តមទឹកមិនបាច់តមចំណីអាហារធ្វើភ្លាមស្អាតភ្លាម ហើយធានាម្ដងវិញជារៀងរហូតហើយនេះក៏ជាលទ្ធផលពិតៗដែលភ្ញៀវនៅ MD ទទួលបានកុំភ្លេច share ផងណាអ្នកនរគ្នា។